បាទខ្ញុំបាទសូមអនុញ្ញាតគ្រប់បាទទៅកាន់ប្រិមិត្តក៏ដូចជាបងប្អូនពូមីងបាទនៅតាមបណ្ដាខេត្តក៏ដូចជារាជធានីបាទសូមស្វាគមន៍មកកាន់បណ្ដាញសង្គម YouTube បាទជាពិសេសពុកម៉ែបងប្អូនបាទដែលកំពុងតែស្វែងរករថយន្តទូជិះជាលក្ខណៈគ្រួសារផងដែរបាទសម្រាប់ថ្ងៃនេះដែរបាទខ្ញុំបាទបាននាំយករថយន្ត Kia Visto Kia Morning បាទមកធ្វើការបត់បង្ហាញសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែស្វែងរកបាទចង់បានទិញទូជិះជាលក្ខណៈគ្រួសារផងដែរបាទសម្រាប់រថយន្តមួយគ្រឿងនេះគឺមានឆ្នាំ2004បាទជាប្រភេទឡាន full option បាទឡានពណ៌លឿងទុំបងប្អូនបាទឡានពណ៌លឿងទុំបាទឡោះស្រស់ស្អាតមែនទែនជាមួយនឹងទឹកថ្នាំក៏នៅស៊ីនមួយជុំបាទហើយយ៉ាន់ក៏លេងស្អាតមែនទែនបងប្អូនយ៉ាន់លេងស្អាតមែនទែនបាទពណ៌លឿងទុំស្រស់ស្អាតណាស់បងប្អូនបាទជាមួយនឹងការតុបតែងបាទក៏នៅអែមមែនទែនអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនបាទជាលក្ខណៈដែលមានគ្រួសារតូចល្មមឬក៏ពុកម៉ែបងប្អូនទិញជិះជាលក្ខណៈគ្រួសារបាទនៅតាមបណ្ដាខេត្តក៏ដូចជារាជធានីបាទរស់រានឡើងឡាននេះខ្ញុំបាទទៅកាត់បានថ្មីបាទខ្ញុំបានធ្វើការថតបត់បង្ហាញបាទជូនពុកម៉ែបងប្អូនគ្រប់លោកកលៀតបាទដើម្បីពុកម៉ែបងប្អូនងាយស្រួលបាទឡើងមកកុំឲ្យខាតជើងអញ្ចឹងឡាននេះគឺមានផ្លាកលេខភ្នំពេញបាទ AX 3586ផ្លាកលេខ QR code បាទរួចរាល់តែស្រេចផ្លាកលេខជាន់ថ្មីបងប្អូនផ្លាកលេខថ្មីបាទផ្លាកលេខមាន QR code អញ្ចឹងផ្លាកលេខថ្មីបាទឡានទៅប្រើប្រាស់អញ្ចឹងជាមួយនឹងជង្គៀងខាងមុខគឺនៅភ្លឺថ្លាមែនទែនបងប្អូនបាទឡាននេះគឺនៅស្រស់ស្អាតមែនទែនបាទជាមួយនឹងសាច់ដែកទឹកថ្នាំគឺធានាជូនគឺអត់មានប្រវត្តិបាទស្ងោរដោពណ៌អីទេបាទសាច់ដែកនៅហាប់ណែនតែម្ដងបាទជាមួយនឹងយ៉ាន់គឺនៅយ៉ាន់ស្អាតមែនទែនបងប្អូនបាទយ៉ាន់ស្អាតមែនទែនបាទសម្រាប់ឯកសារគឺឯកសារគ្រប់ណាបងប្អូនណាបាទឯកសារជា2023បាទពន្ធផ្លូវ2020បាទនៅមានសុពលភាពនៅឡើយទេបាទអញ្ចឹងទឹកថ្នាំបងប្អូនមកឃើញមកនៅស្រស់ស្អាតមែនទែនមកជុំជាមួយនឹងការលេងតូទឹកបាទមានតូទឹកមានអីបាទមួយសេតតែម្ដងបាទជាងទ្វារបាទនៅស្អាតមែនទែនទឹកថ្នាំតបលើបាទនៅហាប់ណែនតែម្ដងអញ្ចឹងបងប្អូនឃើញហើយបាទឡាន Kia Morning ជាប្រភេទឡានគ្រួសារតូចអញ្ចឹងជាប្រភេទឡានទំនើបស៊េរីចុងក្រោយរបស់ Kia បាទ Kia Morning គឺសិស្សប្អូនរបស់ Visto បាទអញ្ចឹងបន្ទាប់ពី Visto គឺឡើងមក Kia Morning បាទអញ្ចឹងឆ្នាំ2004ឡាននេះគឺជាប្រភេទឡាន full option ណាបងប្អូនបាទគឺឡានស្រស់ស្អាតមែនទែនជាមួយនឹងកាមេរ៉ាក្រោយមានរួចរាល់ជាស្រេចបាទសម្រាប់ខាងក្រោយគឺនៅស្រស់ស្អាតមែនទែនបងប្អូនសាច់ជួរសាច់អីក៏នៅថ្មីបាទជាមួយនឹងក្លុកកលៀតសាច់ដែកបាទបងប្អូនពុកម៉ែបងប្អូនបានឃើញនៅថ្មីអត់មានពុកច្រេះឬក៏អីទេបាទនៅថ្មីល្អណាស់បាទឡាននេះបាទទាំងសងខាងអញ្ចឹងជាមួយនឹងស្តុបខាងក្រោយដូចគ្នាដែរបាទនៅថ្មីអត់មានបែកបាក់អីទេបាទនៅភ្លឹងតែម្ដងជាមួយខាងក្រោយនេះគឺអាចដាក់អីវ៉ាន់បានបាទបងប្អូនបាទអញ្ចឹងយើងអាចដាក់អីវ៉ាន់បានបាទស្តុបសងខាងក៏នៅថ្មីបាទហើយគ្រឿងជួរខាងក្នុងក៏នៅថ្មីមែនទែនបងប្អូនឡាននេះបាទឡាននេះខ្ញុំបានទៅយកមកថ្មីបាទអ្នកជិះផ្ទាល់បាទមកចាស់តែមួយទេបាទអញ្ចឹងឡាននៅស្រស់ស្អាតអញ្ចឹងបងប្អូនមកឃើញបាទនៅថ្មីមែនទែនបាទសម្រាប់បងប្អូនបាទរស់រានឡើងដែលបានឃើញវីដេអូហើយបាទចាប់អារម្មណ៍អាចធ្វើការទំនាក់ទំនងឬក៏សាកសួរនៅព័ត៌មានលម្អិតបន្ថែមបាទពីរថយន្តមួយគ្រឿងនេះបាទសម្រាប់លេខទូរស័ព្ទក៏ដូចជាតម្លៃបងប្អូនដាក់នៅខាងក្រោមវីដេអូផងដែរបាទអញ្ចឹងមកតាមដានខាងក្នុងជាមួយបងប្អូនបន្តិចបាទសម្រាប់ជញ្ជាំងទ្វារបងប្អូនមកឃើញនៅថ្មីតែម្ដងបាទឡានគឺនៅថ្មីតែម្ដងបាទក្លុបកលៀតសាច់ដែកបាទមិនមានពុកច្រេះទេបាទឡានគឺសាច់ដែកនៅភ្លឹងនៅអែមមែនទែនអញ្ចឹងបងប្អូនឃើញសាច់ដែកនៅអែមមែនទែនបាទជាមួយនឹងជញ្ជាំងទ្វារស្រោមជួរជញ្ជាំងជួរក៏នៅថ្មីអត់មានបាក់បែកទេបាទនៅថ្មីបាទនៅថ្មីបងប្អូនបាទក្លុបកលៀតអីបាទនៅថ្មីបាទឆ្នាំ2009 full option បាទបងប្អូនឲ្យមើលចៅខ្យងអត់ទាន់មានប្រវត្តិដោះសំបីតែម្ដងបាទនៅថ្មីតែម្ដងបាទជាមួយនឹងការលេងតុបតែងខាងក្នុងគឺលឿងបាទខាងក្នុងលឿងឡាននេះបាទនៅស្រស់ស្អាតមែនទែនស្រោមពុកឯនៅថ្មីតែម្ដងអត់មានប្រឡាក់ប្រឡូកទេបងប្អូនបាទជាមួយកម្រាលជើងបាទ VIP ទៀតបាទអញ្ចឹងស្រស់ស្អាតណាស់បាទអញ្ចឹងKia Morning បាទឆ្នាំ2004ជាប្រភេទឡានអូតូលក្ខណៈគ្រួសារតូចបងប្អូនអញ្ចឹងលេខប្រអប់លេខគឺប្រអប់លេខធំបាទរត់ស្រួលបាទបងប្អូនងាយធ្វើដំណើរទីជិតទីឆ្ងាយបាទស្រួលបួលបាទហើយម៉ាស៊ីនត្រជាក់ក៏ដូចជាស្លាបព្រិលម៉ាស៊ីនត្រជាក់ក៏នៅថ្មីផងដែរអញ្ចឹងម៉ាស៊ីនត្រជាក់គឺត្រជាក់ខ្លាំងណាស់បងប្អូនបាទត្រជាក់ខ្លាំងមែនទែនជាមួយនឹងកុងទ័រហើយនៅដំណើរការធម្មតាបាទប្រអប់លេខហើយនេះមាន touch video touch បាទយើងអាចមានកាមេរ៉ាខាងក្រោយបងប្អូនងាយស្រួលបាទមើលខាងក្រោយពេលអាយ៉ែក្រោយបាទ
chẳng bong bóng mà khơi và chuyện là full option bong bóng chẳng tụm nớp làm đi tụm nớp bong bóng chẳng đầm lấy cái sâm rôm phong đá và sâm rạp bong bóng và để trong ban tổ chức chia lần là cua xá và đồ hồn láng đầm lấy về sâm rôm tê bong bóng và chìm sát dương ban lan xã thấy chuyện là full option tiệt và sâm rạp hàng cõi được kia đã và cái lốc clip bong bóng mới tới là miền to thế làនេះlà mây bên tên và chỉ chiang thuê hàng non được kia và là mây bà sân chỉ mua bong bóng bà miền Tây về cướp cron ai lang mà mơ là cái lại ôn to bà lấy tu sắp ai tu này đồng bán là cái cron video mà mơ là cái lại to vậy bong bóng bà lan xa và một bong sải chất bà thà tinh lan đi bà tại lan đi thì này chút nào bong là sát ở miền phục trái thế và cái lốc clip nó mây bên tên bà nó mây bên tên chắc sắpรับkia morning rồi đấy bà cứ thì này chút bong bóng cứ nơi sầm nôm tràn sầm nôm xin rồi mà đong chẳng lan xa này bài chất cho bạn nó bong bóng từ mưa khang lọ một xin một tích và lan từ nơi sọt át bong bóng từ năm bong bóng khơi nhá nơi plừng và nơi plừng và kia visto của miền này bà nó không nọ kia visto miền trăng krương và chẳng lan miền trăng krương ở tại trong ba từ từ cắt ban kia morning và trong thôi cả bận hai và kia morning chẳng lan từ nơi mấy mà còn lan đấy vàสำหรับข้างมาเส้นวิ่งบางคนบางคนเคยให้บ่าในทำไมมันเต้นช่วยนึงกาตบมาเส้นคือเอาเมียนเฮยไซหรือก็เล็กเปรย์ยังเต้บ่ามาเส้นในสงุดแต่มาดองไอ้ทีนี้จุนคือเอาเมียนประวัติรู้เรื่องมาเส้นในเต้บ่ามาเส้นในจินแต่มาดองบ่าช่วยนึงใส่ได้กระลุกกระเลียดบ่าในสะอาดนะบางคนร้านนี้คือทีนี้จุนคือเอาเมียนประวัติบกปะไอ้เต้บ่าเรื่องเงาโดปอดเต้บ่าในปอเรื่องต้มปอซินบอลร้านนี้แต่มาดองจังสำหรับผมบางคนได้สลายบ่าส้มโรนล้างบ่าโรนล้างbà làm một thứ này sọt át từ từ mà thôi mấy thế bà chung mình sạch từ bố bà sạch đây thì nó xây đầm đo của con trong này sọt át đó không con á chắc cho mắt với cá thọt làm bát chun bằng bồn hai bà chẳng sầm rập cùng mày bằng bồn bà rồn láng để chặt vào đom lan này ai với cá sạt sụp cho mặt ban bà chụp lấy từ sắp đôi chân đầm lấy và bồn đã là thằng cò vì ô bà cho mắt với cá thọt rụp lục clip trong trôi hai bà trong vòng ôn bà rồn láng bà chỉ trong cõi bạc châm bát cái số mà côn bà tạt đòn phụ mày vòng ôn bà tay tay chấm này peveli tam đan roca lai được bạc châm bát bà sân chỉ phụ mày vòng ôn mấy đây một căn channel châm bát bà một tuần ban cho so subscribe để miền po cả hôm nơi thằng cò video bà số vòng ôn cho nhẹ muối đồng bay từ tuần ban nơi po miền rồi yôn mình tức mạ xinh xinh tiết mấy đại châm bát nâng thưa cá thọt chạy chun phụ mày bằng ôn và chỉ được rồi ngay nâng lót châu tu được sập đầy bằng ôn một cây bằng đài và chip xét đầm lay cứ lan xa hay đầm lay còng tịp xa chẳng bằng ôn chẳng bằng ôn chụp nhẹ môi tư và so subscribe bịa so subscribe để miền phố cả hôm thằng còng video bằng đài và châm bát số một côn và số chừng rìu liền